អគារសិក្សាថ្មីកំពុះ4ជាន់របស់អង្គការលើកស្ទួយប្រជាពលរដ្ឋ PIO ស្ថិតនៅក្នុងតំបន់គំនរសំរាមស្ទឹងមានជ័យខេត្តមានជ័យត្រូវបានកាត់ខ្សែបូសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការអគារមជ្ឈមណ្ឌលអប់រំថ្មីមួយក្នុងមានកម្ពស់ 4ជាន់ដែលទើបបានកសាងហើយរបស់អង្គការលើកស្ទួយប្រជាពលរដ្ឋ PIO ដែលមានទីតាំងស្ថិតនៅតំបន់អតីតកំនរសំរាមស្ទឹងមានជ័យភូមិដំណាក់ធំ1សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យត្រូវបាន
អូបានគូបញ្ជាក់ឲ្យដឹងថាអគារមជ្ឈមណ្ឌលសិក្សាថ្មីនេះបានចំណាយថវិកានៅក្នុងការកសាងអស់ជិត $200,000សហរដ្ឋអាមេរិកបូករួមទាំងការទិញដីពីប្រជាពលរដ្ឋនិងការបំពាក់គ្រឿងសង្ហារឹមសិក្សាគ្រប់គ្រាន់ផងដែរហើយថវិកាដែលបម្រើឲ្យការកសាងទាំងនេះគឺបានមកពីការជួយឧបត្ថម្ភពីសប្បុរសជនផ្ដល់តាមរយៈអង្គការ PIO លោកស្រីនួនភីមានបានរំលឹកដែរថាអង្គការ PIO បានបង្កើតឡើងនៅក្នុងឆ្នាំ2002រហូតមកដល់ពេលនេះបានបង្កើតមជ្ឈមណ្ឌលអប់រំចំនួន3កន្លែងសម្រាប់បណ្ដុះបណ្ដាលដល់កុមារកំព្រាក្រីក្រទុរគតនិងកុមារបោះបង់ចោលការសិក្សាហើយនៅក្នុងឆ្នាំសិក្សា 2011-2012 នេះយើងមានសិស្សកំពុងសិក្សាស្ថិតនៅក្នុងការគ្រប់គ្រងរបស់អង្គការ PIO សរុបចំនួន917នាក់ក្នុងនោះស្រី438នាក់ក្រៅពីវិស័យអប់រំអង្គការលើកស្ទួយប្រជាពលរដ្ឋ PIO ក៏មានការបណ្ដុះបណ្ដាលនៅមុខជំនាញកែសម្ផស្សនិងកាត់ដេរសម្លៀកបំពាក់ដល់ស្ត្រីក្រីក្រគ្រួសារមានកូនច្រើននិងស្ត្រីមេម៉ាយដែលអត់កថ្លៃបានជាច្រើនវគ្គផងដែរលោកអភិបាលខណ្ឌមានជ័យគួរចម្រើនបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំអង្គការលើកស្ទួយប្រជាពលរដ្ឋដែលបានយកចិត្តទុកដាក់នៅក្នុងការជួយអប់រំបណ្ដុះបណ្ដាលមុខជំនាញផ្សេងៗជូនដល់កូនចៅប្រជាពលរដ្ឋក្រីក្រដែលរស់នៅក្នុងតំបន់អតីតកំណត់សម្រាប់ស្ទឹងមានជ័យនេះឲ្យមានចំណេះដឹងនិងមានមុខរបរពិតប្រាកដដើម្បីលើកស្ទួយកម្រិតជីវភាពរស់នៅប្រចាំថ្ងៃឲ្យបានកាន់តែប្រសើរឡើងលោកគួរចម្រើនបានចាត់ទុកថាសមិទ្ធផលនេះគឺជាគ្រឹះដ៏រឹងមាំមួយរបស់អង្គការ PIO នៅក្នុងការរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាពិសេសក្រសួងអប់រំយុវជននិងកីឡាក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សឲ្យបានកាន់តែរីកចម្រើនថែមទៀត